បាទបងប្អូនសារនេះមក update ប្រៀបយើងឲ្យបងប្អូនមើលលេងទៀតបងប្អូនបាទសារនេះបានមកគូបងប្អូនបាទអេមសារហ្នឹងមើលខ្ញុំចាប់ឲ្យបងប្អូនមើលបាទអាកាលខែដូចជាចុងខែ3ខែ4អីសារមុនមុនមកបានមួយគ្រាប់មួយគ្រាប់វាខែក្តៅខូចពងបងប្អូនហើយឥឡូវអឺនេះបងប្អូនមើលកូនទឹកប៉ុណ្ណឹងបងប្អូនកូន9ថ្ងៃហើយមេធ្លាក់ពងទៀតហើយនេះ ក្រោយពីដេកមកពុកមិញឃើញមួយគ្រាប់បាទស្អែកឡើងអាចបានមួយគ្រាប់ទៀតហើយនេះអែមកមេបាហ្នឹងសហ្នឹងឈ្មោលបងប្អូនសហើយអឺប្រផេះហ្នឹងញីបងប្អូនហើយកូនវាឆ្លោះឆ្លោះល្អដោយសារមេបាវារៀងត្រឹសដែរបាទមេវាកន្លះគីឡូឈ្មោលហ្នឹង6ខាំ6ខាំបងប្អូន អញ្ចឹងបងប្អូនដែលចង់ចិញ្ចឹមហើយកម្រិតថវិកាយើងនៅមានកម្រិតហើយបងប្អូនខ្ញុំសំណែនាំឲ្យចិញ្ចឹមពពួកភាពមន់នេះដោយសារវាកូនញឹកបាទអត់ដូចពពួកអឺម៉ូឌៀនមន់ក្រងឃីងអីទេកងោកអីទេបងប្អូនបាទហើយតម្លៃវាក៏វាមកល្មមគួរសមវាអត់សូវថ្លៃទេបងប្អូនត្រឹម15ដុល្លារអីទេបាទតែបើពួកមន់ក្រងអីហ្នឹង50 60ដុល្លារ70ដុល្លារអីបាទ អាហ្នឹងຂະຫນាតមេបាបើកូនអាចក្រោមហ្នឹងហើយបើពពួកម៉ូឌៀនតើគេអ្នកមានលុយបងប្អូនបាទគាត់កូនមួយមកអើមកគូ150 140 130អីទៅបើពពួកមេបាអាចខ្ទង់3 400អីណោះបាទបើពពួកគីឡូវាធំធំទៀតអាចលោតដល់4 500បាទពួកម៉ូឌៀនអីបើយើង ចង់និយាយថាកម្រិតថវិកាយើងនៅមានកម្រិតខ្ញុំសុំណែនាំបងប្អូនឲ្យចាំពពួកនេះទៅបាទវាគីឡូវាក៏អែមហើយអឺកូនក៏ញឹកបងប្អូនអញ្ចឹងយើងអាចចិញ្ចឹមវាជាការលម្អក៏បានហើយចិញ្ចឹមវាជាភាពសាច់សម្រាប់ហូបក៏បានបងប្អូនបាទដោយសារវាកូនញឹកបងប្អូនហើយដើមខែម្ដងចុងខែបងប្អូនគិតមើលបាទអឺកូនវាអាន9ថ្ងៃហើយវាធ្លាក់ពងទៀតហើយ អញ្ចឹងតំណអានអឺវាអឺតំណតាកូននេះអាយុបានទង20ថ្ងៃជាងពងនឹងចាប់ដើមញាស់ហើយបងប្អូនបាទចាំបានថាវាពងដើមខែចុងខែអញ្ចឹងគឺចិញ្ចឹមពួកវានេះអត់ខាតទេបងប្អូនសូម្បីតែយើងលក្ខណៈដែលយើងបរិទុកគ្រាន់តែបរិភោគក៏វាម្យ៉ាងដែរអត់មានដែរព្រោះអីយើងអត់ប្រមាថជីវិតសត្វអីទេបងប្អូនបានតែ បាទធម្មតាទេសត្វយើងចាំវាគឺទុកបរិភោគនឹងវាអត់មានទៅខុសទោសអីទេបងប្អូនវាមិនមែនជាសត្វកម្រសត្វអភិរក្សអីទេបងពួកអស់នេះបងប្អូនបាទហ្នឹងហើយអញ្ចឹងខ្ញុំសូម recommend ជូនបងប្អូនយើងដែលចង់ចាំហើយថវិកាយើងយើងនិយាយថាមកល្មមល្មមមានកម្រិតអត់ធូរធារដូចគេបាទបងប្អូនយើងចាំពួកនេះទៅអត់ខុសទេបងប្អូន ហើយចំណីក៏អត់មានស៊ីច្រើនទេបងប្អូនដាក់តាបន្តិចបន្តួចហ្នឹងចំណីស្រូវអង្គចំណីផ្សារចំណីករងយើងចំណីមាន់